Ôi dây lên không? Màyยังชื่อพวกครั้งเราโน่ฮะไม่ฮะไม่มาแต่ไหนเฮ้ยฮะเอาอยู่กาดิฮะมันไม่แต่ไหนมาดิไม่เอ้ยให้คนพี่นาcái nội dungอะไรเนี่ยให้ทักไปคนไอ้ชื่อปุ้ย Ôi dây mày nhom conชื่อพวกนั่งแต่ไม่นั่งอ่ะแต่อันนี้นั่งโกนกับมันงานcáiหนึ่งมาคิดยังอ่ะไม่บินจัดไอ้เต้ตัวนายจะให้สมอบอยู่มานายคนยังโอนให้มองคนยังคนมีขมายไม่โอนมาvậy chăngปงสังโตพังโกนได้ปกมันเป็นจุดตีจะปกมันบ่มนึกสมานทาคนยังการมาขมายvậy chăngเต้โอนเลยได้กับใบบ้างอ่ะคนยังดีกว่าใบนาเตี้ยก็เยอะยังไงขมายvậy chăngอุ้ยซอยไม่ได้ยังชื่อพวกกอน màyชื่อพวกไหมไหมอุ้ยจิบอ้อยกอนอุ้ย กัดได้ไหมconกัดได้ไหมđây ซอยได้อยู่บ้านกอนได้อยู่บ้าน bao trăm tinh mai trăm tinh โอ้ยชิบุนะÔi dây lên không? Màyยังชื่อพวกครั้งเราโน่ฮะไม่ฮะไม่มาแต่ไหนเฮ้ยฮะเอาอยู่กาดิฮะมันไม่แต่ไหนมาดิไม่เอ้ยให้คนพี่นาcái nội dungอะไรเนี่ยให้ทักไปคนไอ้ชื่อปุ้ย Ôi dây mày nhom conชื่อพวกนั่งแต่ไม่นั่งอ่ะแต่อันนี้นั่งโกนกับมันงานcáiหนึ่งมาคิดยังอ่ะไม่เอ้ยไม่นั่นน้องไม่บินจัดไอ้เต้ตัวนายจะให้สมอบอยู่มาmày dây chân mày nhưng hai chmop mày ta nổ chmop này nổ ใบชามาเต้ไม้กาทายเอาโอนเลยเลยก็ได้ tao mày dừng từ mưa ôn đây mày hả mày hả mày bắt tay lên mày hả mày เอ้ยก่อนตำยงก่อนปิ้งนายก่อนตำยงก่อนตำยงphúc hả phúc mau phúc อุ้ยใบชนิด mày phúc mau mày ทำไมก่อน mày à ออนไม่ใช่ออนซ่อนทะเลอ่ะนั่นก่อนยังแมนอู้ได้ออนจะแจ๊ะไหมบอลจุนโดนเลยยังไงบองเป็นจันทร์ออนนะออนเป็นบางได้บางเดือนออนนึกเลิกบองด้วยทั้งไงนายก่อนยังออนให้บองก่อนยังก่อนมีขมายไม่ออนมาvậy chăng ปงสังโตพังโกนได้ปกมันเป็นจุดตีจะปกมันบ่มนึกสมานทาคนยังการมาขมายvậy chăngเต้ออนเลยได้กับใบบ้างอ่ะคนยังดีกว่าใบนาเตี้ยก็เยอะยังไงขมายvậy chăngบองมันก็สันเตออนจะได้ใบตึกเอาก่อนถ้าได้บ้านได้เชิงมาไอ้หยุดแจ๊ะไหม ចាំពិតទៅម៉ែគាត់ស្លាប់បាត់ហើយ ហ៎ម៉ែស្លាប់បាត់ហើយហើយមិនចេះតែនិយាយចឹងអញហ៎ បើពួកឯងមិនជឿពួកឯងនេះយកដៃញីភ្លេច3ដងហើយពួកឯងអោនមើលក្រោមនេះទៅឃើញហើយ ឥឡូវមើលប្អូននេះចឹងពុកទៅតាមម៉ែឯងអូនអើយអូនតិចនេះគាត់តនិយាយមែនទៅតាមហ៎អូននិយាយខ្មោចមែនហ៎អូនទៅណាបាត់ហើយអូនព្រឹកអញទៅបាននេះអញព្រឹកទៅបាទកូនបាទម៉ែจะខ្លាចមកហៅគ្រូជាមកលោកគ្រូ มันបាច់និយាយទេយើងដឹងថាពួកឯងមកដើម្បីអីហើយ លោកគ្រូប្រពន្ធខ្ញុំខ្លាចខ្មោចស្លាប់បាត់ហើយលោកគ្រូយីផងខ្ញុំមិនចង់ឲ្យប្រពន្ធខ្ញុំដល់ឡងគេពេញភូមិនេះលោកគ្រូយីផងលោកគ្រូ ជួយដឹងតែជួយហើយតែនិយាយរឿងតម្លៃសិន លោកគ្រូហើយចោះម្ដងទៅលោកគ្រូយកហ្មង ទៅយកថ្លៃដែរលោកគ្រូឈឺរដងបាតត្រូវការលុយ អូលោកគ្រូឈឺរដងបាតហើយទៅនឹងលោកគ្រូយកហ្មងនិយាយច្បាស់ស្រួលតម្លៃ ឥឡូវឲ្យគ្រូ100មកគ្រូទៅ ថ្លៃពេកគ្រូឯង50រៀលបានហើយ ហ៊ី50រៀលមិនអញគ្រូចាប់ខ្មោចតថ្លៃដូចទំនិញសាលក់ត្រីមិនអញគ្រូខ្មោចមិនក៏អញអត់ចេះខ្លាចដែរ ទៅប៉ុណ្ណឹងក៏បានលោកគ្រូឲ្យតែលោកគ្រូជួយតែលើប៉ុណ្ណឹងគ្រូទៅមកយ៉ាង តោះយើង ទៅដល់ពីចឹង ហ៊ីឯដើរលឿនមិនអញដើរលឿនប៉ុណ្ណឹងហើយអញឈឺរដងបាតអានេះ ខ្ញុំហៅគ្រូអញទៅឲ្យពេញតម្លៃក៏ឯងដើរពឹងពីចឹងអញឈឺរដងបាតយូរហើយពេលខ្លាចបាត់ជើងមកមានឈាមទៀតចឹងឯងបានអញឈឺហ្នឹងអានេះ ឈឺរដងបាត់យូរមិនព្រមជំងឺទេទៅលឿនមកបញ្ញាប់លឿន អាប់ដេតទៅយូរអាកូនដេឆានហ៊ានយកគ្រូមកចាប់យើងផងហ៎ ជួយ កំផាយអង្គុយស្ងៀមពីណាឯងបិទភ្នែកចាំធ្វើតាមគ្រូ ហ៎លោកគ្រូថតបាត់គ្រូឲ្យទៅថតលឿន
lên ពួកឯងមិនអាចធ្វើអីយើងបានទេ Ôi cừu chụp phong Cừu đang thấy មក Cừu mày cừu anh nơi năng mình គ្រូគ្រូឲ្យខ្លាចខ្មោចដែរមែន អញមិនខ្លាចខ្មោចណាអញពងជឿអាចពួកឯងមកទៅអី à là cừu mình chắc không mình hất mau bắt chân mình អញប្រាប់ឯងតាថាអញរឺដងបាត់អញបិទជើងយូរណាអញបិទជើងពេលខ្លះលេខទាំងឈាមមកទៀតណា ngỏ bên là cừu mình chắc không là vốn bắt chân nó ngay cá mình chắc không bà nó អញធ្វើម៉េចបាញ់រឺដងបាត់យូរហើយ cừu bắt chân lươn nữa cừu mau vin tiền lời bắt chân lươn nữa អញរឺដងបាត់អានេះអញមិនបិទជើងស្រួលដូចឯងណា ngỏ bên là cừu chắc không nào pi hay chắc không cừu bắt chân này này nè យីអានេះអត់យកអារម្មណ៍មនុស្សរឺដងបាត់ទេបិទជើងពិបាកណាស់ណា ហាគ្រូកើតរោងបាត់ នេះអសបរានសញ្ញាតាតែ1000នេះបកែណារបស់ក្រុមហ៊ុន YSKL លោកគ្រូឯងបាត់ជើងមកមានឈាមលៀនសាច់បាត់ជើងមកយូរបើជើងមកមិនអស់អីត្រូវមាច់មកអសបរានសញ្ញាតាតែ1000នេះប្រើទៅចាប់ឃើញសន្តិភាពណាបាត់ជើងមកយូរជិះក្បាលមកអីហ្នឹងអាហ្នឹងហើយអាការៈរឹសដងបាត់ ចេះឲ្យលេបបាច់ដឹងឆ្នាំយកមកពីណាផង មិនពើបារម្ភហូបទៅផលសុខភាពទេអសបរានសញ្ញាតាតែ1000នេះបានចោះលេខបញ្ជីការនឹងទទួលស្គាល់ពីក្រសួងសុខាភិបាលយ៉ាងត្រឹមត្រូវរឹសដងបាត់អញ្ចឹងធ្វើអីការនេះយកអសបរានសញ្ញាតាតែ1000របស់ក្រុមហ៊ុន YSKL ទៅប្រើនេះធានាមកស័ក្តិសិទ្ធិហ្មងក៏មកអង្គុយជួយអាចមកចាប់ខ្មោចបដាចាប់ឲ្យកើតខ្មោចលងបាសដែរបាសជើងនេះយកទៅប្រើទៅបាត់ហើយ ខ្ញុំឈឺរឺដងបាត់យូរហើយប្រើថ្នាំអីក៏មិនត្រូវដែរ ប្រើត្រូវសាក់ប្រើអសបរានសញ្ញាតាតែ1000ធានាឲ្យចាប់ឃើញប្រសិទ្ធភាពហ្មងអសបរានសញ្ញាតា1000របស់ក្រុមហ៊ុន YSKL ហ្នឹងមានចំនួន50គ្រាប់ប្រើទៅបានចិត្តមួយខែខ្ញុំឲ្យហ្មងទៅមិនពិបាកពេកមកចាប់ខ្មោចជួយអាចយកអញ្ចឹងហ្មង អរគុណឯងចឹងចាំជារឺដងបាត់ចាំមកចាប់ម្ដងទៀតចឹង